ាន់ចរតនាសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងដែលបានទស្សនានៅទីនេះផ្ទាល់ក៏ដូចជាតាមគេប្រឋានផងដែរចា៎ឥឡូវរីករាយជាមួយនឹងខ្ញុំមកបាត់ទៀតអរគុណក្រហមតាតលេងភ្នំពេញថ្ងៃនេះជាថ្ងៃសម្រាប់តាតលេងភ្នំពេញថ្ងៃនេះតែខ្លួនឯងសាតាតលេងភ្នំពេញតែដល់សំសានមើលគេមើលឯងតាតលេងភ្នំពេញចង់តែងរបស់ប្រែនប្រែនតាតលេងភ្នំពេញចង់ផឹកកាហ្វេល្បីៗតាតលេងភ្នំពេញចង់ញ៉ាំអាហារប្លែកៗតាតលេងភ្នំពេញតែដល់សំសានមើលគេមើលឯងពេញអីខ្លះមិញហ្នឹងភ្នំពេញគេថាតលេងភ្នំពេញចាចាតាមបច្ចុប្បន្នទៅពេញរហូតស្មើពេញកម្ពុជាឆ្នាំនេះចាអូចាតាមមួយនៅមិនទាន់ពេញទេចាប្រហែលក្មួយគាត់លើពូថាកម្ពុជានេះចង់អខ្លាំងក្មួយមិញហ្នឹងគាត់តែពូថាស្មើតែអត់ទេពូពីឡុតនឹងឃើញក្មួយអត់បានទេចាចាឃើញស្អាតឃើញស្អាតហើយណាមួយដូចយើងប្លែកពីមុនបាទពីមួយឆ្នាំទៅមួយឆ្នាំពូអីតាពីមុនគាត់ប្រឡងនៅទូជីចាឥឡូវខ្ពស់ហើយធំជាងមុនហើយធំនេះធំចង់ប៉ុណ្ណឹងពេចបាត់ហើយចង់និយាយថាជ័យតែមួយឆ្នាំពីរឆ្នាំទៀតហ្នឹងគឺថាប៉ុណ្ណឹងណាបាទស្រួល
ពពូត្រូវអាចរៀងចង់កាល់ពេលក្មួយពាក់កែងពូមិនដឹងទេពូបាទពូគេពូពូរៀងស្ទើរតិចចាស្ទើរតិចជាងចារតនាឥឡូវនឹងស្អាតណាស់ដូចមីងឲ្យនឹងពូទៅសើអញ្ចឹងស្អាតហើយសមត្ថភាពបកស្រាយបទចម្រៀងក៏កាន់តែប្រុសទៀតហាក់ដូចលេងខ្លាចឯងពូខ្លាចជាតារាកិត្តិយសហើយរតនាមានអីនិយាយទៅកាន់បងប្អូនពីព្រោះថាចាំរតនាតាំងពីព្រលឹមណាចាននិយាយរំទៅនឹងខ្ញុំសប្បាយរីករាយខ្លាំងហើយថ្ងៃនេះគឺពុកម៉ែបងប្អូនក៏ចូលរួមច្រើនកកកមែនតែនហើយឡើងណែនខ្លួនឡើងណែនស្ទីយោហ្មងចាចានិយាយរំទៅខ្ញុំសប្បាយចិត្តពេកសប្បាយចិត្តខ្លាំងហ៎មែនភ័យពូមិញអីហ្នឹងអត់ទេណោះខ្លាចមានភ័យពូនេះអីហ៎ខ្លាចអូខ្លាចខ្លាចពូខាងណាអត់ទេតែពិតមែនក្មួយទេណាដែលខ្លាចពូនឹងសម័យតាមីងក៏ខ្លាចដែរចាព្រោះឯពូនឹងក៏ចូលចិត្តនៅជាមួយសត្វអូចាបាទយើងអ្នកអភិរក្សសត្វមួយដោយសារតាពូមុខស្តៀងតាខ្ញុំអូអូលេហើយចាំហើយអូតាក្មួយឲ្យស្អាតណាស់ពីកន្លងអឺតាខ្ញុំនិយាយរំទៅដូចពូតាឈ្មោះអីតាតាឈ្មោះអីតាខ្ញុំអឺឥឡូវគាត់អឺអត់នៅទេអូគាត់ចែកឋានបាត់ហើយអូចឹងគេអីណាឲ្យហេតុណាយើងអត់ហេតុពេលគាត់នៅគឺគាត់សង្ហាឲ្យស្អាតប៉ុន្តែពេលគាត់ទៅវិញនឹងខ្ញុំអត់ដឹងតាមអត់ដឹងទេណាប៉ុន្តែយូរម៉ានគាត់ចែកឋានយូរម៉ានខ្ញុំនៅទូចញេបនៅទូចពេកអញ្ចឹងមានន័យថាក្មួយគាត់ថាពូនឹងសង្ហាដោយតាក្មួយដាក់ពីក្មេងអូចង់និយាយតែអញ្ចឹងណាចាពូនឹងខ្លាចពូដោយសារតាមិនមែនមុខពូអីទេតែនឹកនឹកចាខ្លាចពូដោយសារតាអាការតាខ្ញុំនៅគឺគាត់ការអញ្ចឹងទៅមុខពូស្តៀងតាអញ្ចឹងភ័យខ្លាចខ្លាចពូតែពូអត់អីឯក្មួយចាពូគាត់ល្អទេចានេតិដំណើររឿងនិទានចាបានខ្ញុំមកស្ដាប់មួយថ្ងៃចាអរគុណច្រើនចាអរគុណ